ុកក្បាលគាត់ច្រើនណាស់ដំបូងច្បាប់ទី1គាត់និយាយពីរឿងភាសាទី2គាត់និយាយពីកូនគាត់ទៅពៀននៅប្រទេស3បាទបើសិនជាគាត់យល់ថាទៅរៀនខាងក្រៅចេះភាសាទៅរៀនហ្នឹងហេតុអីក៏គាត់បញ្ជូនកូនគាត់ទៅរៀននៅ Vice Point អស់ប្រមាណ100,000នៅសហរដ្ឋអាមេរិកអស់ប្រមាណ100,000ហើយកូនខ្មែរប្រមាណអ្នកដែលមានសំណាងដោយកូនគាត់បានទៅរៀនដូច្នេះគាត់ត្រូវមើលតែបើសិនជានៅស្រុកខ្មែរមានមហាវិទ្យាល័យដូចគាត់មានភាសាអញ្ចឹងហើយឃើញមហាវិទ្យាល័យហ្នឹងមានប្រសិទ្ធភាពហេតុអីក៏កូនគាត់មិនរៀននៅមហាវិទ្យាល័យហើយគាត់ជួនកូនគាត់អបិញ្ញាវិទ្យាល័យនៅបរទេសដូច្នេះអានឹងសូមឲ្យលោកពិចារណាមើលទៅហើយខ្ញុំយល់ថាដែលលោកយកឆ្កែគាត់នឹងមកពីបផ្ទឹមនឹងពលរដ្ឋខ្មែរនឹងខ្ញុំហាក់ដូចជាគាត់នឹងមើងងាយមនុស្សជាតិពេកខ្ញុំមិនថាមើងងាយខ្មែរទេមើងងាយមនុស្សជាតិឆ្កែគាត់ចេះភាសាគាត់ថាឆ្កែគាត់ចេះភាសាចេះស្អីចេះ sit down ចេះអង្គុយហើយចេះស្អីទៀតដូច្នេះវាអត់ត្រូវទេតែគាត់យកអាសត្វនឹងមកប្រៀបជាមួយនឹងមនុស្សជាតិនឹងខ្ញុំសូមធ្វើបាទអធិប្បាយខ្ញុំប៉ុណ្្នឹងណាបើសិនមកយកឃើញមិនដែរចាខ្ញុំយល់ឃើញថាក្នុងនាមជាអ្នកដឹកនាំហើយលោកប្រៀបផ្ទឹមប្រជាបរតខ្មែរដែលនៅរស់នៅស្រុកក្រៅថាមិនស្មើទៅនឹងឆ្កែគាត់ផងណាតែចេះនៅស្រុកអាមេរិកប្រមាណនេះហើយទៅដល់ទៅចូលក្នុងស្រុកខ្មែរវិញឲ្យទៅសរសេរស្អីមួយមិនចេះណាអានឹងខ្ញុំមិនដឹងថាដែលញាលោកប្រើខ្មែរនោះរបៀបណាទេឃើញណាប៉ិនខ្ញុំថាខ្មែរដែលនៅប្រទេសសហរដ្ឋអាមេរិកដែរប្រទេសបារាំងក្តីដែលបានចូលទៅវិញហ្នឹងយ៉ាងហើយក៏ចេះបន្តិចបន្តួចដែរមិនមែនគាត់បាក់ជាងឆ្កែដែរមិនមែនតែគាត់មិនអន់ជាងឆ្កែប្រហែលទេប៉ិនលោកប្រៀបធៀបឲ្យនឹងអន់ជាងឆ្កែហ្នឹងគឺលោកមើលងាយប្រជាប្រដ្ឋខ្លួនសម្បើមណាស់យ៉ាដូច្នេះលោកមិនមែនជាអ្នកដឹកនាំសម្រាប់ប្រទេសប្រដ្ឋខ្មែរទេហើយម្យ៉ាងទៀតខ្ញុំបានមានឃើញនៅរងថាលោកថាដែលការរៀនសូត្រទៅណាកូនគាត់លោកប្រកែកនឹងខ្ញុំក៏ដឹងដែរលោកកូនលោកហ៊ុនសែនទៅរៀននៅសុប្រាំងដូចមិនបាច់ណាចាខ្ញុំដឹងកម្រិតវិជ្ជាប៉ុន្មានដែរចាហើយដូចគ្នាលោកទៅរៀននៅវេស្ពុញដូចកូនច្បងនឹងក៏ខ្ញុំដឹងថាកម្រិតវិជ្ជាប៉ុន្មានដែរដូចនេះហើយមិនបាច់អួតក្អេងក្អាងទេលោកអាចអួតក្អេងក្អាងចំពោះមុខអស់លោកដូចនៅក្នុងស្រុកខ្មែរនឹងបានប៉ុន្តែចំពោះយើងស្រុកក្រៅយើងដឹងថាលោកកម្រិតវិជ្ជារបស់អស់លោកទាំងកូនទាំងពីរនាក់នឹងមានកម្រិតប៉ុន្មានណាហើយសូមលោកកម្មៅទាំងអស់ណាពលនេះខ្មែរគណៈស្នេហាជាតិគេក៏មានអាចដឹងចឹងដែរហើយពួកសង្តាសប្រមាណដែលថាគេថាភិកប្រមាណដែលបានខ្មែរកូនខ្មែរចេញទៅតែនិយាយថាកូនខ្មែរដែលចេះតែបានហៅរូបកតរៀនទៅស្រុកក្រៅហើយណាហើយរៀនជាប់នៅក្នុងប្រទេសបារាំងក្តីនៅសហរដ្ឋអាមេរិកក្តីពួកសន្តាប្រមាណណាមិនបាន 10% ទេចាអានោះសុំទោសណាដូច្នេះហើយលោកធ្វើការពាក្យផ្ទឹមថាស្រុកខ្មែរនៅមហាវិទ្យាល័យខ្មែរនឹងក្រនបាយជាមហាវិទ្យាល័យសហរដ្ឋអាមេរិកឬក្រនបាយជាមហាវិទ្យាល័យប្រទេសបារាំងឬប្រទេសអឺរ៉ុបនឹងអានឹងមិនក៏លោកទុកកូនលោកបញ្ចេញមកធ្វើអីទៅរៀននៅនងហើយណាហើយខ្ញុំឃើញខ្លួនខ្មែរច្រើនចង់តែបញ្ចេញមកស្រុកក្រៅមិនក៏មិននៅរៀននៅនងទៅវាមកបញ្ហាអីណាហើយម្យ៉ាងទៀតខ្ញុំឃើញខ្ញុំថាលោកមិនមានប្រសាសន៍ពីរឿងថារឿងខ្មែរដែលថាគេធ្វើបានជឿនលឿនហើយណាយើងមិនក៏មិនគ្រប់គ្រងគេអីចឹងណាខ្ញុំសូមជម្រាបថានៅក្នុងឆ្នាំ2011នេះខ្មែរម្ចាស់ស្រុកបានធ្វើសន្និសីទអន្តរជាតិ5ភាគដើម្បីគាស់រំលើងនៃសន្ធិសញ្ញាទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991ហ្នឹងឲ្យរស់ឡើងវិញឲ្យមានសុពលភាពឡើងវិញហើយខ្ញុំយល់ថាសន្ធិសញ្ញានេះជាសន្ធិសញ្ញាអន្តរជាតិត្រូវតែមានសុពលភាពហើយប្រទេសទាំងអស់ដែលជាហត្ថលេខាត្រូវតែគោរពណាហើយដូច្នេះហើយក្នុងហ្នឹងក៏មានអង្គការសហប្រជាជាតិក្នុងហ្នឹងក៏មានប្រទេសកម្ពុជាដែរក្នុងហ្នឹងក៏មានប្រទេសវៀតណាមស្ញេចុះហត្ថលេខាដែរក៏មានប្រទេសសៀមចុះហត្ថលេខាដែរដូច្នេះទាំងអស់នេះត្រូវតែគ្រប់សន្ធិសញ្ញានឹងយើងកំពុងតែសាររើថាបើសន្ធិសញ្ញាអន្តរជាតិគ្មានជាអ្នកចុះហត្ថលេខាមកគ្រប់នឹងតែមានច្បាប់អីនឹងធ្វើឲ្យសន្ធិសញ្ញានឹងគេគ្រប់ឡើងវិញដូច្នេះមុខងារអ្នកណាដែលធ្វើឲ្យគេគ្រប់ឡើងវិញណាយើងកំពុងតែសាររើច្បាប់អន្តរជាតិទាំងអស់នឹងទី1ទី2ទៀតក្នុងភាគនីមួយៗដែលយើងធ្វើខ្ញុំលើកទាំងអស់ចោះជំទួសរុបទាំងអស់តាបាទគឺថានៅក្នុងប្រទេសកម្ពុជាក្រោយសន្ធិសញ្ញាទីក្រុងប៉ារីសឆ្នាំ23ដុល្លារឆ្នាំ1991នឹងមកហ្នឹងគឺខ្មែរនេះមានតំណាងអង្គការសហប្រជាជាតិហ្នឹងផ្នែកសិទ្ធិមនុស្សមានតែ5នាក់ទេទី1គឺលោកមីកែលកាប៊ីទី2គឺលោកធម្មបាកទី3គឺលោកដេញយ៉ាសកាយទី4គឺលោកពីតលប្រេសហើយទី5ហ្នឹងគឺលោកសុយ៉ាសុបឌីសប្តាហ៍ថ្ងៃហ្នឹងចា៎ហើយក្នុង report ក្នុងរបាយការណ៍របស់អ្នកតំណាងអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្ស
ដែលគេផ្ញើទៅអង្គការសហជាតិក្រុមប្រឹក្សាក្រុមសិទ្ធិមនុស្សអង្គការសហជាតិរដ្ឋពេលហ្នឹងមួយឆ្នាំមួយឆ្នាំនិយាយពីរំលោភសិទ្ធិនោះគឺថាมันស្វាងណាខ្មែរម្ចាស់ស្រុកបានសុំឲ្យទីឲ្យអង្គការសហជាតិសាររឿងឡើងវិញកាលពីឆ្នាំ2010កាលខាងអង្គការសហជាតិបានអញ្ជើញរដ្ឋាភិបាលខ្មែរទៅសួរចម្លើយណាថារំលោភនោះរំលោភសិទ្ធិខ្មែរនោះវាច្រើនហួសហេតុហើយតើលោកមានមតិយោបាយអីដើម្បីនឹងដោះស្រាយបញ្ហាហ្នឹងដូច្នេះគេឲ្យ91 recommendation គឺថាអង្គការសហប្រជាជាតិទាំងខ្មែរម្ចាស់ស្រុកទាំងអស់គ្នាហ្នឹងទាំងអង្គការសហប្រជាជាតិបានជូនទៅរដ្ឋាភិបាលខ្មែរ91អនុសាសន៍ដើម្បីឲ្យខ្លួនធ្វើការកែតម្រូវឲ្យដូច្នេះខ្មែរម្ចាស់កម្ពុជាចូលនៅឆ្នាំ2010ឬឆ្នាំ2014យើងខ្មែរប្រទេសកម្ពុជាត្រូវតែយកដេញអនុសាសន៍ទាំងអស់ហ្នឹងមកលាតត្រដាងឡើងវិញតែគ្រប់អានគ្រប់អីខ្លះណាបន្ទាប់មកទៀតមកដែលសំខាន់ជាងគេលោកថាមានធ្វើការរីកចម្រើននៅក្នុងប្រទេសកម្ពុជាហើយគេបានធ្វើការជឿនលឿនអីចឹងលោកណាផ្លែការផលផ្លែការផលហ្នឹងណាយើងខ្ញុំលើកយើងខ្ញុំចាយើងខ្ញុំលើកមកទាំងអស់ជូនដាក់លើផ្ទាំងកដាស់ទាំងអស់ហ្នឹងនៅមុខអង្គការសហជាតិនៅក្នុងទៅជុំវិញក្រុមប្រឹក្សាអន្តរជាតិនៅក្នុងអង្គការសហប្រជាជាតិថាហើយទាំងអស់គ្នាប្រទេសភាគច្រើននៅក្នុងអង្គការសហប្រជាជាតិហ្នឹងគេថាប្រទេសខ្មែរគ្មានទេលទ្ធិប្រជាធិបតេយ្យព្រោះយើងខ្ញុំជាខ្មែរប្រជាសុខបានសួរថារាល់អាណត្តិនៃបោះឆ្នោតតាំងពីតាំងពី1993ហើយតរវិ95 2005 2008ណា4អាណត្តិហើយអង្គការសហជាតិនិងសហគមន៍អន្តរជាតិទទួលស្គាល់លទ្ធផលការបោះឆ្នោតនៅប្រទេសកម្ពុជាយើងខ្ញុំសូមសួរថាតើលទ្ធផលហ្នឹងប្រទេសកម្ពុជាមានលទ្ធិប្រជាធិបតេយ្យទេបានជាអស់លោកទទួលស្គាល់ណាហើយជាពិសេស2008ហ្នឹងអត់មានដេញនេះទេចាឥឡូវសូមទូនដល់បងឥឡូវមានកោគេខលចូលមកបាទហើយក្នុងដែរសម្រាប់សូមអរគុណចំពោះកម្មវិធីបាទហើយចំណុចសំខាន់ចង់លើកឡើងគឺថានៅឆ្កែដែលលោកនាយករដ្ឋមន្ត្រីលើកឡើងគឺថាជាភាសា4គឺអង់គ្លេសបារាំងចិនចិនហើយហើយនៅសៀមបើតាមជួបខ្ញុំបាទថាយើងគុំយកចិត្តទុកដាក់ពីរឿងគាត់ចង់ពីរថែមបាទឥឡូវសូមជួយទូខលជួយបាទសូមជួយ 9786546350 សូមជួយបាទHello បានជួយបងសំញសួរជំរាបសួរបងអឺជួបជំរាបបាទសំញជួយលឺហើយបាទជំរាបថាបាក់ជួយរកលោកផៃកាលោកតង់បាត់ខែលោកព្រៃចុះផងព្រៃសមៀនគឺថាកាវេងស្ដាប់អត់បានបងស្ដាប់ដាច់ស្ដាប់ដាច់បងបាទស្ដាប់ដាច់ស្ដាប់ដាច់ស្ដាប់បានទេបងសុំទោសសុំនិយាយមកទៀតមើលបាទអោសុំជឿញបាទអញ្ចឹងខ្ញុំសុំធ្វើអត្ថាធិប្បាយអំពីពីរឿងកັບផ្លែផ្កាគេធ្វើហ្នឹងយឺតរួចបើគេហ្នឹងណាបាទកាលតែសុកទៅទួយស្អីពីអស់លោកបាទបាទឬខ្ញុំសួរប្រាប់ផ្លែផ្កាដែលលោកធ្វើបាននឹងខ្ញុំសួរថាតើនៅក្នុងនិស័យអធិបតេយ្យភាពលោកធ្វើបានទេតើរដ្ឋបាលសពថ្ងៃនឹងបានការពារអធិបតេយ្យភាពខ្មែរទេអត់នៅលើបូរណភាពទឹកដីតើលោកបានធ្វើការពារបូរណភាពទឹកដីទេអត់អញ្ចឹងតើមានស្អីទៀតហើយនៅខាងសង្គមគមកិច្ចតើរាជខ្មែរសពថ្ងៃគាត់រស់បានស្រួលទេអត់ដូច្នេះផ្លែផ្កាអត់នឹងខ្ញុំអត់ទទួលពីលោកទេតែខ្មែរមិនចាសូវខំធ្វើការនឹងគឺថានៅលើចំណុចទាំងអស់នឹងខ្មែរចាសូវអត់ទៅដើមផ្ទះថ្មអស់លោកទេអស់លោកនឹងបើមើលទៅអាចមែនតែនទៅនៅក្នុងស្រុកខ្មែរសពថ្ងៃនឹងណាយើងទទួលស្គាល់រឿងមួយគឺថាហេដ្ឋារចនាសម្ព័ន្ធច្រើនមែនមានផ្លូវមានផ្នត់អានេះយើងទទួលស្គាល់ក៏ប៉ុន្តែអាទាំងអស់នឹងមិនមែនលោកហ៊ុនសែនទេគឺធ្វើថាជំនួយបរទេសបាទថាលុយមកពីបរទេសទាំងអស់នេះគេធ្វើ1000លានដុល្លារបាទសុំទទួលអ្នកសូមដងទៀតសុំអញ្ជើញបាទសុំទោសមិញអត់លឺមិញឮដាច់ឮដាច់អរិញ្ញអូខេអញ្ចឹងខ្ញុំសូមបញ្ចេញយោបល់ខ្លះបាទបាទថាខ្ញុំដូចថាតែឯកភាពចំណុចខ្លះគាត់បាននិយាយថាខ្មែរម្ចាស់ស្រុកនឹងធ្វើដើម្បីខ្មែរយើងទាំងក្នុងទាំងក្រៅប្រទេសមែនប៉ុន្តែបើយើងមើលតាមប្រវត្តិសាស្ត្រខ្មែរយើងជំនាន់ដើមរហូតមកដល់ឥឡូវតាំងពីជំនាន់ស្ដេចរហូតមកដល់ជំនាន់លោកហ៊ុនសែននោះក៏ជំនាន់ណាក៏មានគណបកប្រឆាំងជំនាន់ណាក៏មានអ្នកតស៊ូប្រឆាំងរដ្ឋាភិបាលគ្រប់ជំនាន់មិនថាថារបបណាទេម្ល៉េះហើយបើតាមយោបល់របស់ខ្ញុំផ្ទាល់បើថាបើយើងមានចំណេះដឹងរៀងៗខ្លួន
គួរតែដូចថារួមរួមគ្នាជួយកសាងប្រទេសយើងជាជាងទៅថាតស៊ូប្រឆាំងគ្នាដណ្ដើមអំណាចដូចតាំងពីជំនាន់ថាយើងត្រូវគ្នាពីស្រុកបរាំងមកថាយើងរួមរួមគ្នាហៅពួកប្រៃចូលស្រុកដើម្បីត្រូវរៅគ្នាជួយកសាងប្រទេសប៉ុន្តែដូចតែយើងនាំទៅនាំឆ្កែឲ្យឆ្មាទៅនៅជាមួយគ្នាទៅជាបកសង្គ្រាមផ្ទៃក្នុងដណ្ដើមអំណាចគ្នារៀងរៀងខ្លួនបែកបាក់គ្នាអត់មានជំនឿលើគ្នាហើយម្ល៉េះឲ្យបង្កើតបកពួកណែនិយាយថាខំតាសពថ្ងៃនេះដូចថាគណៈបកនីមួយនីមួយធ្វើការបំរើគណៈបកមិនមែនដូចថាធ្វើការដើម្បីបំរើប្រជាជនផ្ទាល់ទេបាទបាទដូចថាការងារសម្រាប់គណៈបកហ្នឹងវាច្រើនលើសលប់ដូចថា70ទៅ 80% បើថាការងារសម្រាប់ប្រជាពលរដ្ឋផ្ទាល់ហ្នឹងវាមានតិចម្ល៉េះបើយើងបង្កើតចលនាឬក៏គណៈបកទៅពីខាងក្រៅទៀតបង្កើតការស្មុគស្មាញកាន់តែច្រើនហើយការកសាងប្រទេសហ្នឹងក៏វាអន់ថយដែរបាទខ្ញុំសូមឆ្លើយណាសូមឆ្លើយរឿងហ្នឹងគឺថាលោកមានភាសាថាមានគណៈបកយោបាយមានស្អីពេលណាក៏មានដែរណាហើយហេតុអីអ្នកទាំងអស់គ្នាមិនរួមរួមគ្នាធ្វើការបាទនេះតាមភាសារបស់លោកនេះណាបើខ្ញុំសូមបញ្ជាក់ថាអញ្ចេះថាដែលសពថ្ងៃនឹងបើសិនជារដ្ឋាភិបាលខ្មែរការពារទឹកដីការពារអធិបតេយ្យភាពការពារឯករាជ្យខ្មែរអត់មានខ្មែរចាស់សោកទេបើសិនជាដោយសារលោកមិនការពារនឹងហើយបានរៀសខ្មែរជាកូនកំព្រាសពថ្ងៃនឹងងើបខ្លួនឡើងឈរការពារអានឹងមែនទែនអារបស់ការពារនោះត្រូវជាមុខងាររបស់រដ្ឋាភិបាលដែលត្រូវការពារប៉ិនលោកអត់ធ្វើខ្មែរចាស់សុកចាំតាំងពី93រហូតដល់2005តើលោកធ្វើយ៉ាងម៉េចតើសិទ្ធិសញ្ញាទីក្រុងប៉ារីសដែលគេបង្ខំឲ្យលោកនឹងប្រកាសលុបចោលសិទ្ធិសញ្ញាដែលប៉ះពាល់លើអធិបតេយ្យភាពឬបូរណភាពឬឯករាជ្យភាពខ្មែរហ្នឹងលោកធ្វើឬមិនធ្វើយើងចាំរហូតដល់2005លោកមិនព្រមធ្វើថែមទាំងលោកធ្វើចុះហត្ថលេខាមិនទទួលស្គាល់អារបស់ដែលគេធ្វើមកនឹងទៀតដូច្នេះការដែលឲ្យយើងជាពលរដ្ឋជាចលនាមួយទៅរួបរួមជាមួយលោកលក់ទឹកដីខ្មែរហ្នឹងយើងអត់ធ្វើទេបាទហ្នឹងសូមជុំជែកនៅច្បាស់អញ្ចឹងបានថានៅក្នុងការកិច្ចព្រមព្រៀងគឺថាឥឡូវរដ្ឋាភិបាលកំពុងធ្វើការជាមួយវៀតណាមដើម្បីបង្រឹងព្រំដែនតាក្រុមកម្ពុជាសង្ហើយនេះមានការប៉ះពាល់ដល់លោកសារ៉ង់ស៊ីជាដើមសូមអញ្ជើញបាទសុំជួយជំនួសមិញសុំជួយសុំទោសនិយាយបដាយបាទលឺហើយលោកបងទូសាប់មិញតាខ្ញុំបន្តទៀតកាត់ទៀតហើយសុំជួយចូលនៅបាទអត់ចូលទេអីបាទបាទជួយចូលហើយជួយជិះមកលឺទៅបងដែលដូចវត្តវននិយាយម្យ៉ាងដែរកំតែបើតាមខ្ញុំសង្កេតយល់ថាសប្ដាហ៍នេះនៅរាជរដ្ឋាភិបាលនៅរដ្ឋាភិបាលណាក៏ដោយកណាមានគណៈបច្ច័យគឺថាជួយពង្រឹងរាជរដ្ឋាភិបាលគេដើម្បីពង្រឹងគុណភាពរបស់គេដើម្បីឲ្យប្រជាជនតាមដានច្រើនពង្រឹងប្រទេសជាតិកាន់តែរឹងមាំទៅសុំអញ្ជើញបាទហ្អាឡូអញ្ជើញខ្ញុំចាប់ដើមបាទអញ្ជើញបងឡើងខ្ញុំជម្រាបសួរបងបាទអញ្ជើញមានប្រសាសន៍មកចាខ្ញុំដាក់មើលសភាពនិយាយណាអូនដូចខាងគេនិយាយក្រៅចាព្រោះយើងនៅស្រុកក្រៅបានប្រកដូចខាងចំនួនចុះចំនួនឡើងខ្ញុំបានជាផលអីទេបើសិនយើងរួមរួមគ្នាទៅស្រុកខ្មែរតសាងប្រទេសល្អជាងអូនខ្ញុំមានចង្វល់ថាហ្នឹងហើយបាទអរគុណបងច្រើនបាទអើបាទយើងរួមរួមតយើងរួមជឿឈ្នះបាទក៏ប៉ុន្តែការពង្រឹងរួមពីការដែលយើងយល់ឃើញមានទស្សនៈខុសគ្នាខាងផ្នែកខាងអ្នកដែលមានជំនឿវិជ្ជាផ្នែកនឹងអ្នកកណ្ដាលបាទសំជិញបងចង់សុំណាដែលបងលោកស្រីមានផ្សាសមិនហ្នឹងរួមទៅការកសាងស្រុកហ្នឹងណារួមទៅធ្វើខ្ញុំយួនតែឲ្យខ្មែរទៅក្រៅស្រុកនឹងទៅរួមធ្វើខ្ញុំយួនជាមួយអស់លោកអានឹងអត់ទេមានខ្មែរមួយចំនួនគេនៅស្រឡាញ់អធិបតេយ្យភាពគេនៅស្រឡាញ់ទឹកដីរបស់គេគេនៅស្រឡាញ់វប្បធម៌របស់គេគេនៅស្រឡាញ់សាសនារបស់គេគេនៅស្រឡាញ់ទំនៀមទម្លាប់របស់គេដែលហៅថាជាខ្មែរខ្មែររបស់នឹងយើងមានអរិយធម៌របស់យើងយើងមានវប្បធម៌របស់យើងមានទំនៀមទម្លាប់របស់យើងអានឹងដែលយើងស្រឡាញ់ជាខ្មែរជាសាសនារបស់យើងស្រឡាញ់ជាខ្មែរហើយបើសិនជាអស់លោកឬខ្ញុំមានជំនឿមិនអញ្ចឹងណាបើសិនជានៅភ្នំពេញសប្តាហ៍នេះរដ្ឋតាមសុភិញគាត់ការពារទាំងអស់នឹងសម្រាប់ខ្មែរអានឹងខ្មែរចាស់សុកទៅទងមូលមានតែមកកណាទៅទងមូលដើម្បីជួយកសាងប៉ុន្តែលោកមិនធ្វើខ្ញុំសុំលោកដល់លោកមិនធ្វើតែឲ្យយើងទៅចូលធ្វើខ្ញុំគេជាមួយលោកអានឹងពំបានដែរអានឹងបើយើងគាត់បឹងកក់ណាហ
ើយឃើញវីដេអូទាំងអស់មកពិភពលោកគេឃើញទាំងអស់គ្នាចឹងមិនគួរមិនលោកអញ្ជើញទៅដោះស្រាយទៅព្រោះលោកអត់មានសិទ្ធិទេរដ្ឋាភិបាលខ្មែរសប្តាហ៍ថ្ងៃហ្នឹងគ្មានសិទ្ធិនៅតការពីរីខ្លួនឯងផងមែនតែនទៅនោះកុំច្រឡំណាអស់លោកតែអាហ្នឹងយើងថាយើងបើថាយើងមើលខាងផ្នែកនយោបាយចេះតែមានទឹះថាយើងមានដូចថាមានយួនជ្រៀតជ្រែកក្នុងផ្នែកខាងនយោបាយប៉ុន្តែបើថាបើយើងតាមមតិប្រជាជនដែលរស់នៅផ្ទាល់ឬក៏មើលពីក្រៅផ្ទាល់ថាប្រជាជនសាមញ្ញដែលថាគាត់យល់ថាស្រុកខ្មែរយើងសប្តាហ៍ថ្ងៃនេះបើយើងចង់បញ្ជាក់ថាយួនកាន់កាប់ក៏យើងមិនឃើញថាដូចថាក្នុងជួររដ្ឋាភិបាលយើងមិនដឹងថាអ្នកណាយួនអ្នកណាខ្មែរទេឥឡូវខ្មែរយើងកាត់ច្រើនខ្លះកាត់ចិនខ្លះកាត់យួនខ្លះកាត់ចាមកាត់ដល់សាសអឺរ៉ុបក៏មានម្ល៉េះហើយយើងមិនអាចទៅបញ្ជាក់ថាអ្នកណាយួនអ្នកណាខ្មែរបាទសាសយើងត្រូវណាក៏ប៉ុន្តែខ្ញុំសូមទីរឿងមួយដើម្បីឲ្យយើងមើលឃើញណាដូចថាដូចគេថាយើងខ្ចោលយើងមើលអត់ឃើញទេណាបើតាពេលឃើញយើងបាយពេលខ្ចោលបក់ទៅយើងឃើញបាយមើលឃើញបាយខាងណាអត់ទៅអសុំអញ្ជើញមកអ្នកណាទូរស័ព្ទមកអញ្ជើញបាទអូខេពីក្រាប់អញ្ជើញអញ្ជើញ Hello ជំរាបសួរលោកប្រុសបាទអញ្ជើញអញ្ជើញជំរាបសួរខ្ញុំមិនយល់ព្រមថាអុយពុកតាក់តាក់ទាំងឡាយចូលរួមក្នុងគណៈបកអាប់ជាជនទេប្រកណាប់ជាជនគាត់មិនល្អចំពោះជាជនទេធ្វើបាបជាជនដណ្ដើមដៃជាជនលក់ជាតិឲ្យយូនមើលយើងទៅខាងខេត្តកំពង់ចាមខាត់ព្រៃវែងខេត្តស្វាយរៀងឲ្យអស់ដីទៅណាហើយបើយើងចូលរួមមានតែយើងចូលរួមលក់ដីឲ្យយូនទៅដែរចុះខ្ញុំសូមចប់បាទអរគុណបាទហើយសូមជើញដាក់ទូរស័ព្ទមួយទៀតបាទជើញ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 ដាក់ទូរស័ព្ទមួយទៀតជើញជើញនេះគាត់ជានទីបើកសេរីបើសុំជើញសុំកុំជេរបាទបាទសុំជើញលោកអឺលោកខ្ញុំជាបឋមខ្ញុំសូមគោរពតបងប្រុសដំបងស្រីដែលជាប្រតាងខ្មែរផងប្រជាស្រុកបាទនៅក្នុងការដឹកនាំប្រទេសកម្ពុជាសប្តាហ៍នេះគឺ 100% គឺនៅក្រោមការដឹកនាំរបស់យួនបើយើងគ្មានគណៈកម្មការតស៊ូទៅខាងក្រៅនៅក្នុងប្រទេសទេគឺអ្នកនៅខាងក្នុងហ្នឹងគឺបដៅឲ្យយួនធ្វើស្រែចិត្តហើយបាទបាទសូមអរគុណបាទហ្នឹងយើងត្រូវដឹងឲ្យក្នុងអំឡុងពេលជាង20ឆ្នាំតើប្រជារាស្ត្រយួនហ្នឹងមានប្រមាណអ្នកនៅស្រុកខ្មែរហ្នឹងបាទបាទហើយបើយើងមិនពឹងពាក់រដ្ឋាភិបាលទាំងស្រុងអ្នកតស៊ូនៅខាងក្រៅហ្នឹងហើយគាត់ជាការលើកសញ្ញាមួយថាបង្អើយួនដែរបាទសូមអរគុណយើងត្រូវនាំគ្នាតស៊ូអរសូមទូរស័ព្ទមួយទៀតបាទប្រឆាំងនឹងរឿងហ្នឹងឯងបាទសូមទូរស័ព្ទមួយទៀតខ្ញុំខ្ញុំគាត់មិនចេះស្អីទាំងអស់រួចទៅហើយបាទសូមកុំប្រមាថមិននិយាយរដ្ឋាភិបាលបាទសូមអញ្ជើញសូមដាក់មួយទៀតសូមអញ្ជើញសូមឲ្យមួយទៀតមួយទៀតបាទឥឡូវជាងយើងចាំអ្នកខលតាមួយទៀតចូលមួយទៀតអញ្ជើញHello បាទអញ្ជើញអញ្ជើញបាទចាខ្ញុំសូមមានប្រសាសន៍មិនក្បោតប្រមាថមើលយីទេបាទសូមអញ្ជើញHello បាទអញ្ជើញនិយាយមកបាទចាខ្ញុំសូមជម្រាបសួរអ្នកបងចក្រសុខុនហើយនឹងលោកសវាងហើយនឹងអូនអង្គវិធីចាហើយជាតែខ្ញុំសូមជម្រាបជូនអ្នកបងថាខ្ញុំជាខ្មែរនៅប្រទេសក្រៅមែនតែចិត្តខ្ញុំព្រលឹងខ្ញុំនៅនឹងខ្មែរហើយខ្ញុំទៅលេងស្រុកខ្មែរចង់រើឆ្នាំបងខ្ញុំជម្រាបបងតាមត្រង់ចាហើយខ្ញុំឃើញប្រជាជនខ្មែរវិតមានណាសូមឲ្យអ្នកបងដែលមានមើពាក្យសម្ដីទៅនិយាយជាមួយនឹងអង្គការថាជាជាតិបាននោះសូមអ្នកបងជួយខ្មែរផងបាទសូមអរគុណបងព្រោះខ្ញុំឃើញនឹងភ្នែកខ្ញុំច្បាស់ណាស់ខ្ញុំទៅរៀនរាល់ឆ្នាំបាទហើយសុំមតិប្អូនខាងនោះនិយាយថាបាក់ច្រើនមិនល្អហ្នឹងសុំកុំនិយាយទៀតចាព្រោះអីខ្មែរសប្តាហ៍ថ្ងៃវិធានណាបាទមានអ្នកខាងក្នុងធ្វើអីមិនដាច់ទេមានតែអ្នកខាងក្រៅទេដែលទៅជួយនោះសុំជួយផងបាទបាទបាទលោកខ្ញុំអស់មកសុំមួយទៀតចុងក្រោយមួយទៀតឥឡូវសុំខ្ញុំសុំបកស្រាយទៅសំណួរចម្លើយហ្នឹងវិញបាទខ្ញុំនិយាយថាគណៈបកច្រើនមិនមែនថាមិនបានការទេក៏ប៉ុន្តែគណៈបកហ្នឹងគឺថាមិនធ្វើការដើម្បីប្រជាជនខ្មែរធ្វើការដើម្បីដណ្ដើមអំណាចខ្លួនឯងដើម្បីយកផលប្រយោជន៍ផ្ទាល់ខ្លួនរបស់បុគ្គលបាទបាទអញ្ជើញអញ្ជើញអញ្ជើញចុងក្រោយបាទបាទសូមឲ្យតែមនុស្សយ៉ាងយូរអស់ពេលបាទអញ្ជើញបាទខ្ញុំសូម
Hello បាទអញ្ជើញអស់អស់ពេលអញ្ជើញបាទបាទខ្ញុំចង់ជម្រាបថាចេះរឿងហ៊ុនសែននេះជារឿងមួយដែលពិបាកពីព្រោះហ៊ុនសែននេះជាកូនអុករបស់យួនចាត់តាំងនៅស្រុកខ្មែរដូច្នេះរឿងបាទសូមអរគុណបាទចិត្តអស់មកអញ្ចឹងនេះខ្ញុំបាទសូមអរគុណបងប្អូនដែលទូរស័ព្ទមកឲ្យខ្ញុំសង្ឃឹមថាចូលឆ្នាំក្រោយគឺថាពេលដែលពូពីទឹកក្រោយមកខ្ញុំមិនអាចចូលមកវិញបានទេដោយមានជាប់ពាក់ព័ន្ធនឹងរឿងបនទៀនហើយប្រាប់ពីបនទៀននេះខ្ញុំនឹងសម្ជើញខាងបងប្អូនដែលជាដំណាងគណៈប្រជាជនមកបកស្រាយបញ្ហាខ្លះខ្លះពាក់ព័ន្ធនឹងបញ្ហាដែលមានពាក់ព័ន្ធនឹងអ្វីៗបងប្អូនសួរចៅដើម្បីឲ្យជួយបកស្រាយកុំឲ្យថាពួកខ្ញុំអញ្ជើញអ្នកណាផ្សេងផ្សេងមកអញ្ចឹងឥឡូវសូមនៅសល់3មិនទៀតសូមអញ្ជើញសូមបងអញ្ជើញតាកន្លះមិនទាន់យើងខ្ញុំបាទបញ្ចប់ខ្ញុំស្ដាយទេបើសិនជាខ្ញុំមិនបាននៅលើបានខ្ញុំនៅខ្ញុំចង់តទល់ជាមួយបងប្អូនអ្នកប្រជាជនហ្នឹងឲ្យមកការពារឲ្យគុណមហមអ្នកម្នាក់ប៉ុន្តែខ្ញុំស្ដាយដែរតែដែលយើងមិនបាននៅពួកយើងត្រូវត្រឡប់ទៅសុខប្រាំងវិញអរគុណបងចាំបងអញ្ជើញបាទតែខ្ញុំស្ដាយដែរស្ដាយទៅពួកខ្ញុំតែងតែអំពាវនាវដែរខ្ញុំថាបើអស់លោកយល់ថាអស់លោកធ្វើនឹងដើម្បីជាតិដើម្បីប្រជាជាតិខ្មែរនិងដើម្បីប្រទេសកម្ពុជាណាខ្ញុំថាឥឡូវហ្នឹងយើងសុំធ្វើបើកជាសន្និសីទអន្តរជាតិមួយនៅប្រទេសក្រៅទៅនៅ Washington DC ក្តីនៅ California ក្តីខ្ញុំសុំពីនេះតាមអាស៊ីសេរីប្រមាណដងហើយថាសូមអញ្ជើញគណៈបកប្រជាជនអញ្ជើញមកតទល់ជាមួយខ្មែរដែលទៅស្រុកក្រៅស្នេហាជាតិហ្នឹងយល់ថាអ្នកលោកស្រីនិយាយនេះខុសទេលោកនិយាយនេះខុសទេនេះខ្ញុំធ្វើចេះចេះមួយខ្ញុំសូមលើកតែរឿងថាស្ថិតសញ្ញាទីក្រុងប៉ារីនឹងមួយហើយនឹងរឿងបូរណភាពទឹកដីណាដែលលោកថាលើកបោះបកគោនឹងការពៀនអត់មានអស់ខាត់ដីខាត់អីទេណាបច្ចេកទេសខ្ញុំខ្ពស់ណាស់អស់លោកសុខក្រាននឹងគ្មានចេះងងដឹងងងអីទេខ្ញុំថាអញ្ជើញយាមមកបច្ចេកទេសរបស់អស់លោកដាក់មកលើតុកមកយើងខ្ញុំក៏មានបច្ចេកទេសដែរយើងដាក់ទៅប្រចាំងអភិភពលោកមើលតែអ្នកណាខុសអ្នកណាត្រូវអ្នកណាតែខ្មែរខាត់ដីឬខ្មែរចំណេញដីសូមឲ្យលោកមានកូរ៉ាសូមឲ្យលោកមានសេចក្តីក្លាហាននឹងមកតតល់ជាមួយពួកយើងខ្ញុំចាស់ខ្ញុំសូមអញ្ជើញម្ដងទៀតបាទសូមទូរសាពេលវេលាយើងកាន់កាត់ហើយសូមអរគុណដែលចំបានតាំងនេះទូទស្សនិកជនអាមេរិកសូមវនទាគ្រប់លាបងប្អូនទាំងអស់ទស្សនិកជនទាំងអស់ហើយសូមឲ្យចូលចានថ្មីសូមនាំមកសេរីសុស្ដីសុភមង្គលជូនបងប្អូនយើងទាំងអស់គ្នាដែលរស់នៅគ្រប់ទីកន្លែងអស់ដើម្បីស្វែងរកសុភមង្គលសុខសេរីភាពសេរីភាពជូនដល់ប្រទេសខ្លួនឯងផងជូនកុំប្រសក្តីផងដើម្បីជាជំហរដល់រឿងមកប្រទេសជាតិយើងឲ្យខ្លាំងសម្បត្តិបាយមិនរួចគួរចិត្តស្នើទៅតាមបតាលង